នេះកូនមានអាយុច្រើនណាស់ កូនជូនម៉ាក់ មិនបាច់ជូនម៉ាក់ទេកូនទុកខ្លួនឯ ហេ ងទៅ តុអីបានជាម៉ាក់មិនឲ្យកូនជូន ពីព្រោះម៉ាក់ខ្លាចកូនអស់អាយុ កូនជូនម៉ាក់សិនចុះ ម៉ាក់អរគុណកូនហើយតែកូនត្រូវតែទុកនៅខ្លួនឯងខ្លះឬអត់មិនអាចទៅឲ្យគេផ្ដេសផ្ដាស់បានទេ ចាអាយុកូននៅសល់តែ80ទេ ត្រូវឲ្យកូនពេលដែលកូនអស់អាយុគេនរណាម្ ចា នាក់កូ ម៉ាក់ នត្រូវអស់អាយុ តើ ខ្លួនឯង រៀនណា ដែរចាកូន អស់ អូយទូមិន អូយ ភ័ ភ័ យើងឮថាឯងមានអាយុ100មែន ហើយ ទេ យើងមានអាយុ100 យើងសុំអាយុឯង20បានទេ យើងជួយម៉ាក់យើងនៅសល់តែ80ហ្នឹង គិតថាយើងធ្លាប់ជាមិត្តភក្តិនឹងគ្នាឯងជួយយើង20ទៅណា យើងជូនឯង20ក៏បានដែរ យើងអរគុណឯងឯណា អរគុណចាំយើងទៅវិញណានេះអ៊ំជាអ្នកណាគេហ្នឹង អ៊ំគឺជាអ្នកសុំទានក្មួយ អ្នកសុំទាន ត្រូវហើយក្មួយនេះក្មួយឮថាមានអាយុជួយឲ្យអាយុអ៊ំផងដើម្បីរកលុយចិញ្ចឹមចៅអ៊ំអរគុណក្មួយហើយ មិនអីទេអ៊ុយអាណិតឆ្កែនេះហ្នឹងនេះប្រហែលជាចិត្តងាប់ហើយយើងគួរតែជូនអាយុទៅវា អេឥឡូវអញឮថាមានមនុស្សបន្លំខ្លួនធ្វើជាឆ្កែដើម្បីយកអាយុអស់ណាគេឲ្យអាយុវាដល់ងាប់ហ្មងអេមកមិនកាត់អី ស្មារតីពិសេសរបស់ខ្ញុំអាចដោះឈ្មោះមនុស្សបានអូលយម៉ែ អាចារ្យធ្វើអីណា មើលអេកធី គិតធីតកូន ជួយ ជួយ ជួយកធី អាបងមិនខ្ញុំឈ្មោះគិតធីតវិញអញ្ចឹងម៉ែ ដូរឈ្មោះបានលយ អាចារ្យឈ្មោះហួ អើហែង យតា ទៅបាក់ខ្លួនឯងទៅដឹង ឈរជាមួយភ្លាមអត់សួរ ហើយខ្ញុំឈរជើងមួយហើយខ្ញុំមករៀនតាន់ពេលដល់លោកគ្រូខ្ញុំមករៀនតាន់ពេលហើយខ្ញុំអត់មានដែរសូវឈប់ផង កុំចេះឈរជាមួយតាមគ្រូប្រាប់ទៅ លោកគ្រូនេះដូចឈួតមិនមិនតែ លោកគ្រូឈួតកាលណាមែនលោកគ្រូឈួតលឿនហ៎មិនចឹងវិញ អូជំងឺមានពីរគ្រូបង្រៀនឬក៏គ្រូពេទ្យហើយគ្រូដែលគ្នាគ្រូពេទ្យអត់ចាក់វិទ្យាសាស្ត្រកូនណាចាគ្រូបង្រៀនចឹងយកគ្រូបង្រៀនហ្មងណា ចាប់ទីចាប់ខ្ញុំមកទីនេះធ្វើអីណានាងត្រូវបនខ្លាចជាគ្រូបង្រៀនហើយ ខ្ញុំក៏ខ្លាចតែគ្រូបង្រៀនរបស់គេគឺមែនតាភ្លេចគិតថាជ្រើសរើសយកជំងឺគ្រូបង្រៀនបាត់ហើយចាអញ្ចឹងក៏បានស្ដីកូនសិស្សទាំងអស់គ្នា អូយណាគេណាមុខចឹង អ្នកគ្រូគឺជាអ្នកគ្រូថ្មីនៅក្នុងថ្នាក់នេះហើយ អ្នកគ្រូថ្មីក្នុងថ្នាក់ណាមុខដូចប្រហោងវិញមែនហ្នឹងហើយ ល្មមល្មមបានហើយកូនកូន អ្នកគ្រូមុខចង់អីអញរៀនចូលទេមែនហ្នឹងហើយសួរម៉ែមើលលុយអត់យកសុំខ្ចីលុយឯង10000ដុល្លារមើល អូថ្ងៃនេះយើងអត់មានលុយទេ អូយើងខ្ចីឯង10000ដុល្លារសិនបានអត់ព្រោះថាយើងមានជំងឺ ហែងឈឺគេ យើងកើតជំងឺមហារីកខួរក្បាលត្រូវការលុយព្យាបាលជាបន្ទាន់ដើម្បីវះកាត់ណា អើយយើងគ្មានលុយទេបើយើងមានលុយយើងឲ្យហើយយើងនឹងចិត្តអាក្រក់ឲ្យដល់ឯង អូយអេស៊ូម៉ៃ អើយហើយមកទៀតបាទ ខែប្រាប់យើងថាអត់មានលុយអីហេតុ យើង អី មានលុយតែ ក៏ យើងអត់ចង់ឲ្យខ្ចីឲ្យយល់អត់ ការប៉ັດ យើងធ្វើការមកញ៉ាំអីជាមួយមិត្តភក្តិយើងផ្សេងហ៎ បើឯងមកញ៉ាំអីមកប្រាប់យើងតាមត្រង់មកថាឯងមានលុយតែក៏មិនតែយកចង់ឲ្យ ទៅចេញ ឯងខ្ចី ខ្ចីលុយពេលឯងកំពុងញ៉ាំអីទៀតគឺផ្លាស់ យើងចេញក៏បានដែរ ទូនអាឡូ សួស្តីអូនក៏ជាមិត្តភក្តិបងម្នាក់ឈ្មោះដូចទៅឥឡូវដូចស្លាប់អត់ហើយ ហ៎ អូន ដូចស្លាប់ណែកុំបោកខ្ញុំសំពេកខ្ញុំតែនិយាយមួយគាត់មិញណា ចាអូនខាងបងអត់បានបោកអូនទេអូននិយាយទៅគឺបងគឺជាមន្ទីរ ឥឡូវ ពេទ្យអាច ចាំ មកមើលបា ទៅពេទ្យក៏បានដែរ នចាអូនអញ្ជើញមកឲ្យលឿនមកអូន វាមិនដែរទៅនិយាយមួយគ្នាមិញសិនអូប៉ា ឬមួយក៏គេបើកយើងចាស់ស្ដីខ្ញុំគឺជាមិត្តភក្តិដួយដែលអ្នកគ្រូពេទ្យបានទេមកខ្ញុំហ៎ ចាអូនអញ្ចឹងអូនសូមអញ្ជើញចូល ដួយដួយបាយនេះពិតជាដួយពិតមែនអង្គួរណាវាស្រាប់សោះ តែ ខ្ចីលុយយើងទៀតដែរប្រាប់ហើយថាយើងគ្មានទេនៅតែមកខ្ចីលុយយើងចឹង ខ្ចី10000ដុល្លារសោះ អើយយើងគ្មានទេ អើយអញខ្ចី10000ដុល្លារមិនបាន អូដូចមកលេងយើងមែន អូថ្ងៃនេះយើងចង់ញ៉ាំបាយផ្ទះឯងមួយថ្ងៃដែរហ្នឹងណា អឺហើយឯងអត់ចេះធ្វើម្ហូបទេ អឺ អត់អីញ៉ាំបាយផ្ទះយើងសិនក៏បានដែរចុះតាខ្ញុំនិយាយជាមួយណាគេក្នុង